ចឹងបងប្អូនសែនបែបនេះបងប្អូនណាគឺមានលោកតាថៃសួយមានកឡោជើងធូបហើយមានទៀនមានតតែមានផ្លែឈើ5មុខហើយនំអីបន្តមកទៀតយកកណ្ដាស់នេះដាក់សែននៅពីមុខគាត់ចឹងមកបាទសូមគោរពជំរាបសួរដល់បងប្អូនទីអ្នករលឹកនិងទីស្នេហាហើយក៏ដូចជាសូមស្វាគមន៍ដល់បងប្អូនដែលបានទស្សនានៅវីដេអូឃ្លីបមួយនេះហើយក្នុងវីដេអូឃ្លីបមួយនេះខ្ញុំនឹងបង្ហាញដល់បងប្អូនអស់គ្នាពាក់ព័ន្ធនឹងពិធីសែនកាត់ឆុងក្នុងឆ្នាំ2020ដែលជាឆ្នាំជូតក្នុងឆ្នាំនេះថាតើក្នុងឆ្នាំនេះតើមានឆ្នាំអ្វីដែលជាឆ្នាំឆុងតើយើងសែនរបៀបម៉េចទើបយើងអាចកាត់ឆុងបានដំដោះគ្រោះពោះចង្រៃក្នុងឆ្នាំនេះថ្មីឆ្នាំ2020នេះអញ្ចឹងខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងគ្រឿងសក្ការៈដែលជាតង្វាយក្នុងសែនកាត់ឆុងក្នុងឆ្នាំ2020នេះនេះគឺជាយ័ន្តមិសែតមិសែតនេះគឺមានមានទៀនធូបហើយនឹងយ័ន្តបងប្អូននេះគឺជាមិសែតរបស់ខ្ញុំទៅយកមកហើយក៏ដូចជាការសែនកាត់ឆុងឆ្នាំ2020នេះផ្ទាល់តែម្ដងអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអស់គ្នាថាតើយើងត្រូវរៀបរៀបម៉េចទើបអាចកាត់ឆុងបានក្នុងឆ្នាំ2020នេះអញ្ចឹងទទួលទៅពាក់ព័ន្ធនឹងការសែនកាត់ឆុងបងប្អូនគឺដោយខ្ញុំបានជម្រាបដល់វីដេអូមុនអញ្ចឹងគឺជំនឿគឺអាស្រ័យលើបងប្អូនទាំងអស់គ្នាការជឿទុកចិត្តបងប្អូនខ្លះជឿក៏បានមិនជឿក៏បានបងប្អូនបើសិនជាបងប្អូនជឿគឺបងប្អូនចំណាយថវិកាក្នុងការទិញយន្តយកមកកាត់ឆុងតែបើសិនជាបងប្អូនមិនជឿទេគឺយើងមិនបាច់ចំណាយថវិកាក្នុងការទិញសម្ភារៈទាំងអស់នេះមកកាត់ឆុងទេប៉ុន្តែបើសិនជាបងប្អូនយល់ថាការកាត់ឆុងនេះគឺមានប្រសិទ្ធភាពដែលជួយឲ្យបងប្អូននឹងគឺមានសុខភាពល្អរោគស៊ីមានបានគ្រោះចង្រៃទាំងអស់គឺរំលងទាំងអស់ពីបងប្អូនគឺអត់មានបញ្ហាអីទាំងអស់ចឹងបងប្អូនគឺមិនបាច់ចំណាយលុយទេបងប្អូនណាគឺបើសិនជាបងប្អូនមិនជឿទុកចិត្តលើជំនឿចឹងដូចខ្ញុំជម្រាបចឹងគឺសូមអធិស្ឋានដល់លោកគ្រូក៏ដូចជាចិនសែមួយចំនួនពាក់ព័ន្ធនឹងការសែនកាត់ឆុងក៏ដូចជាការដែលយើងជឿទុកចិត្តក៏ដូចជាការដែលយើងមិនជឿទុកចិត្តទៅលើជំនឿសាសនាណាមួយអញ្ចឹងការបង្ហាញរបស់ខ្ញុំនេះគឺសូមអធិស្ឋានបើសិនជាមានការឆ្កោមឆ្កោមក៏ដូចជាការខុសឆ្កោមដោយប្រការណាមួយអញ្ចឹងក្នុងវីដេអូឃ្លីបនេះខ្ញុំគ្រាន់តែធ្វើការចែករំលែកនៅអ្វីដែលជាការពិតនិងអ្វីដែលជាការមិនពិតអញ្ចឹងជំនឿបងប្អូនត្រូវតែគិតពិចារណារកខុសរកត្រូវថាតើវាជាធាតុពិតឬក៏ជាធម្មច្បាប់ធម្មជាតិឬក៏វាតម្រូវឲ្យកើតឡើងបែបនេះអញ្ចឹងជាក់ស្ដែងបងប្អូនមួយចំនួនក៏តែងតែរោគស៊ីទៅវាមិនមានការរីកចម្រើនបងប្អូនខ្លះគឺធ្វើអាជីវកម្មទៅរីកលូតលាស់ជាប្រចាំថ្ងៃហើយបងប្អូនខ្លះគឺរស់នៅដោយមានជំងឺរ៉ាំរ៉ៃក៏ដូចជាឈឺនេះឈឺនោះអញ្ចឹងក៏តែងតែគិតថាតើឆ្នាំនេះគាត់ធ្វើអីខុសសែនអីខុសអញ្ចឹងបងប្អូនត្រូវតែគិតពិចារណាថាតើបន្ទាប់ពីយើងធ្វើអ្វីមួយតើវាមានការប្រែប្រួលអីខ្លះហើយសូមអធិស្ឋានមួយទៀតពាក់ព័ន្ធនឹងការវីដេអូខ្ញុំមុនពាក់ព័ន្ធនឹងការសែនដកជើងធូបអញ្ចឹងបងប្អូនខ្លះក៏ធ្វើតាមបងប្អូនខ្លះក៏មិនធ្វើតាមហើយមានបងប្អូនខ្លះក៏ធ្វើហើយក៏ធ្វើដោយខុសឬក៏ធ្វើដោយភ្លេចដ
ដូចខ្ញុំប្រាប់ចឹងការធ្វើបងប្អូនត្រូវតែមានទម្លាប់បើសិនជាបងប្អូនធ្លាប់ធ្វើពីមុនមកគឺបែបនេះបែបនេះបែបនេះរស់នៅសុខសាន្តរកស៊ីចម្រុងចម្រើនបងប្អូនធ្វើរហូតទៅបងតាមអ្វីដែលបងធ្វើពីមុនមុនមកมันអាចផ្លាស់ប្ដូរមកប្រើនឹងបានទេប៉ុន្តែបើសិនជាបងប្អូនពីមុនមកបងប្អូនរកស៊ីមិនកាក់កបឈឺនេះឈឺនោះចេះតែខ្វះនេះខ្វះនោះអញ្ចឹងបងប្អូនធ្វើការកែប្រែតាមអ្វីដែលខ្ញុំបានប្រាប់អញ្ចឹងបងប្អូនពេលបន្ទាប់ពីបងប្អូនកែហើយថាតើមានអ្វីកើតឡើងតើវាមានបញ្ហាជាងមុនឬក៏វារីចម្រើនឬក៏មានការកែប្រែបន្តិចបន្តិចមានថាបងប្អូនឡើងបន្តិចបន្តិចតែបើចុះបន្តិចបន្តិចអាហ្នឹងជាបញ្ហាតែបើបងឡើងបន្តិចបន្តិចតិចបងត្រូវតែទទួលស្គាល់ថាការគោរពបូជារបស់បងប្អូនត្រឹមត្រូវពិសេសជាងគេគឺខ្ញុំសូមបងប្អូនទាំងអស់គ្នាគឺគោរពឪពុកម្ដាយជីដូនជីតាពូមីងបងប្អូននិយាយរួមទៅគឺអ្នកដែលមានឋានៈខ្ពស់ជាងយើងសូមបងប្អូនគោរពគាត់ណាបងប្អូនអញ្ចឹងការគោរពហ្នឹងក៏ជាគេថានាំលៀបសំណាងដល់បងប្អូនដែរបើសិនជាបងប្អូនមិនគោរពចាស់ទុំឬក៏គោរពបងប្អូនទេបងប្អូនក៏មិនអាចរីករួមលាស់ធំធាត់ទៅណាបានដែរឥឡូវយើងចូលទៅកាន់ពាក់ព័ន្ធនឹងការសែនកាត់ឆុងតើសែនរបៀបម៉េចតើឆ្នាំណាខ្លះជាឆ្នាំដែលឆុងនេះគឺជាអ្វីដែលយើងទិញមកជាយន់បងប្អូនយន់បងប្អូនអាចទិញកន្លែងចិនសែចិនសែខ្លះគាត់លក់ឈុតបែបហ្នឹងចិនខ្លះកន្លែងចិនសែខ្លះគេលក់បែបផ្សេងគឺយន់ហ្នឹងទៅតាមប្រភេទដែលគេលក់ណាបងប្អូនគឺគិតថាអត់ដូចគ្នាទេហើយការកាត់ឆុងក៏ដូចគ្នាដែរបងប្អូនគឺកាត់ទៅតាមជំនឿក៏ដូចជាទំនៀមទម្លាប់ផ្សេងគ្នាបងប្អូនមួយចំនួនក៏ទៅកាត់នៅវិហារណាបងប្អូនដូចជាអ្នកតាចិនបងប្អូនខ្លះក៏អញ្ជើញទៅកាត់នៅវត្តភ្នំយើងពាក់ព័ន្ធនឹងកន្លែងអ្នកចិនសាណាបងប្អូនមានខ្លាសគឺយើងធ្វើបែបលក្ខណៈតែបិរមរានមកគឺគេថាវិធីបូជាយ៉ាញ់ចិនសាខ្លះគេថាកាត់ឆុងចិនសាខ្លះគេថាជាវិធីបូជាយ៉ាញ់អញ្ចឹងពីទលៀងពីបរមរានមកការយកសាច់ជ្រូកពងទាដាក់ចូលទៅមកខ្លាក្នុងគោះសាច់ពងមកពងទាហ្នឹងគឺជាការសែនបូជាយ៉ាញ់ណាបងប្អូនសាច់គឺលក្ខណៈថាសាច់ឈាមយើងណាបងប្អូនគឺគ្រោះចង្រៃគឺអត់មានបបះពណ៌លើខ្លួនប្រាណយើងទេអាយពងមកអាយគោះទៅលើក្បាលខ្លាឬក៏ហុំមកខ្លាហ្នឹងគឺតំណាងឲ្យឈាមអញ្ចឹងលក្ខណៈបែបហ្នឹងគឺពីបុរាណមកគេហៅថាពិធីបូជាយ៉ាញ់គេមិនមែនហៅថាពិធីបុកកាត់ឆុងទេហើយបើសិនជាយើងមើលតាមរឿងភាគគឺការបូជាយ៉ាញ់ហ្នឹងគឺការជឿការរំដោះគ្រោះមួយដែរហើយបើយើងប្រៀបធៀបជាមួយនឹងពិធីខ្មែរយើងគឺសូត្រមន្តរំដោះគ្រោះគឺអត់មានអីទេគឺសូត្រមន្តរំដោះគ្រោះហើយគេមានថាក្អមបងប្អូនក្អមដាក់ទឹកសងខាងហ្នឹងគឺចុងក្រោយហ្នឹងគឺបំបែកនៅក្អមចំអស់ដើម្បីលើករិស័យបងប្អូនដូចគ្នាដែរបើសិនជាយើងកាត់តាមវិធីបូជាយ៉ាញ់គឺបងប្អូនត្រូវតែមានសាច់ជ្រូក3ជាន់ពងទាអត់ស្ងោរទេបងប្អូនឆៅទាំងអស់ហើយនឹងជាមួយនឹងយន់នៃកាឆុងអញ្ចឹងយកទៅសែនហើយគោះពងទានឹងបំបែកដើម្បីថាគ្រោះទាំងអស់គឺរលាយទាំងអស់អាហ្នឹងគឺជាវិធីបូជាយ៉ាញ់អើក្នុងនេះគឺខ្ញុំបង្ហាញនេះពាក់ព័ន្ធនឹងពិធីកាត់ឆុងអញ្ចឹងមានពីរបងប្អូនកុំច្រឡំអញ្ចឹងពិធីមួយគេហៅថាពិធីបូជាយ៉ាញ់ពិធីមួយទៀតគឺការសែនកាត់ឆុង
អញ្ចឹងសួរថាខ្វែងកាត់ឆុងឆ្នាំនឹងមានឆ្នាំអីខ្លះអញ្ចឹងក្នុងឆ្នាំនេះមាន5ឆ្នាំដែលឆុងបងប្អូនទី1ឆ្នាំជូតខ្លួនឯងនឹងទី2ឆ្នាំថោះទី3ឆ្នាំមមីទី4ឆ្នាំមមែហើយឆ្នាំទី5នឹងគឺឆ្នាំរកាអញ្ចឹងនេះគឺជាយ័ន្តបងប្អូនគឺជាយ័ន្តកាត់ឆុងមួយដែលយើងទី1គឺយើងសរសេរថ្ងៃខែឆ្នាំកំណើតណាយើងកើតឆ្នាំអីខែអីថ្ងៃអីណាបងប្អូនតោះមកទៀតបងប្អូនឈ្មោះអីណាបងប្អូនឈ្មោះអីហើយមួយទៀតគឺទីកន្លែងដែលបងប្អូនរស់នៅនេះគឺជាអ្វីដែលយើងត្រូវសរសេរនៅក្នុងយ័ន្តទី1បញ្ជាក់ថាយើងកើតឆ្នាំអីតើឆ្នាំរបស់យើងនោះមានឆុងអត់ជូតថោះមមីមមែនិងឆ្នាំរកាណាបងប្អូនហើយបងប្អូនសរសេរមកថ្ងៃខែឆ្នាំកំណើតឈ្មោះរបស់បងប្អូនហើយទីកន្លែងកំណើតរបស់បងប្អូនឬក៏និយាយរួមទៅគឺទីកន្លែងដែលបងប្អូនរស់នៅណានេះគឺមិនមែនយើងសរសេរឆ្នៃទីកន្លែងកំណើតទេគឺទីកន្លែងដែលបងប្អូនរស់នៅបច្ចុប្បន្នគឺមាន5ឆ្នាំហ្នឹងដែលជាឆ្នាំឆុងបន្ទាប់ពីឆ្នាំទាំង5ហ្នឹងគឺមានថ្ងៃឆុងខែឆុងឆ្នាំឆុងម៉ោងឆុងបងប្អូនថាឆ្ងល់ថាអញ្ចឹងគាត់ឆ្នាំហ្នឹងក៏មានថ្ងៃខែឆ្នាំឆុងអីទៀតចុះ5ឆ្នាំគ្រប់គ្រាន់ហើយបងប្អូនខ្លះកើតឆ្នាំខាឆ្នាំឆ្លូវឆ្នាំចឆ្នាំរោងក៏ថាក៏អត់ឆុងទេប៉ុន្តែបងប្អូនត្រូវតែគិតឆ្នាំទាំងអស់ដែលបងប្អូនក្រៅពីឆ្នាំនេះគឺអត់ឆុងមែនប៉ុន្តែបើសិនជាបងប្អូនកើតនៅថ្ងៃឆុងម៉ោងឆុងឆ្នាំឆុងអញ្ចឹងបងប្អូនក៏ឆុងដែរសួរថាម៉េចបានដឹងថាឆុងអញ្ចឹងតាមជើងលេខបងប្អូនណាឆ្នាំ2020នេះអញ្ចឹងខែនៃឆ្នាំអ្នកដែលឆុងឆ្នាំ2020នេះមានដូចជាបងប្អូនទី1ឆ្នាំមមីឆ្នាំមមីគឺមានអាយុ7ឆ្នាំ19ឆ្នាំ31ឆ្នាំ43ឆ្នាំ55ឆ្នាំ67ឆ្នាំ79ឆ្នាំ91ឆ្នាំឬក៏កើតនៅថ្ងៃទី5ខែ6ដល់ថ្ងៃទី6ខែ7ឬកើតនៅម៉ោង11ដល់ម៉ោង 12:59 ថ្ងៃត្រង់អានឹងដែលគេហៅថាថ្ងៃឆុងខែឆុងនិងម៉ោងឆុងនេះជាពុះឆ្នាំមមីឯទី2ឆ្នាំមមែគឺមានអាយុ6ឆ្នាំ18ឆ្នាំ30ឆ្នាំ42ឆ្នាំ54ឆ្នាំ66ឆ្នាំ78ឆ្នាំ90ឆ្នាំឬក៏បងប្អូនដែលកើតនៅថ្ងៃទី6ខែ7ដល់ថ្ងៃទី7ខែ8ឬក៏បងប្អូនកើតនៅម៉ោង13ដល់ម៉ោង 14:59 រសៀលអាហ្នឹងក៏គេឆុងដែរអាយុទី3គឺឆ្នាំថោះឆ្នាំថោះគឺអាយុចាប់ពី10ឆ្នាំ22ឆ្នាំ34ឆ្នាំ46ឆ្នាំ58ឆ្នាំ70ឆ្នាំ82ឆ្នាំ94ឆ្នាំឬក៏កើតនៅថ្ងៃទី5ខែ3ដល់ថ្ងៃទី6ខែ4ឬក៏បងប្អូនកើតនៅថ្ងៃអសំទុកកើតឬបងប្អូនកើតនៅម៉ោង5ដល់ម៉ោង 6:59 នាទីព្រឹកហ្នឹងថាឆុងបងប្អូនណាឯទី4ឆ្នាំរកាឆ្នាំរកាគឺមានអាយុ4ឆ្នាំជូតឆ្លូវខាថោះនោះបងប្អូនរាប់ទៅគឺឆ្នាំរកាមាន
ទី4គឺឆ្នាំរកាគឺអាយុ4ឆ្នាំ16ឆ្នាំ28ឆ្នាំ40ឆ្នាំ52ឆ្នាំ64ឆ្នាំ76ឆ្នាំនិង88ឆ្នាំឬកើតនៅថ្ងៃទី7ខែ9ដល់ថ្ងៃទី8ខែ10ឬបងប្អូនកើតនៅម៉ោង17ដល់ម៉ោង18:59 នាទីយប់ហើយចុងក្រោយគឺឆ្នាំជូតគឺអាយុ13ឆ្នាំ25ឆ្នាំ37ឆ្នាំ49ឆ្នាំ61ឆ្នាំ73ឆ្នាំ85ឆ្នាំឬកើតនៅថ្ងៃទី6ខែ12ដល់ថ្ងៃទី8ខែ1ឬនៅវេលាម៉ោង23ដល់ម៉ោង1អាទិត្យអានឹងហើយគេហៅថាឆ្នាំឆុងថ្ងៃឆុងខែឆុងនិងម៉ោងឆុងបន្តមកទៀតការសែនកាឆុងគឺមានសម្ភារៈបែបទាំងអស់នេះទី1បងប្អូនឃើញនេះគឺកន្ទោងអូខេកន្ទោងគឺមានលក្ខណៈបែបនេះគឺសម្រាប់ដាក់នៅជាន់ទាំងអស់បងប្អូនណាដាក់នៅជាន់អញ្ចឹងគឺនេះគឺជាមួយឈុតបងប្អូនគឺជាមួយឈុតហ្នឹងមួយឈុតហ្នឹងគឺទាំងអស់ហ្នឹងអញ្ចឹងខ្ញុំសូមបំបែកឲ្យបងប្អូនទាំងអស់ឃើញណាថាតើមួយឈុតហ្នឹងមានអីខ្លះអញ្ចឹងទី1គឺមានកណ្ដាស់នេះបងប្អូនកណ្ដាស់ដែលបងប្អូនបំពេញឈ្មោះថ្ងៃខែឆ្នាំកំណើតនិងទីកន្លែងដែលបងប្អូនរស់នៅនេះ1បន្តមកទៀតគឺមានជាន់បងប្អូននេះជាន់នេះគឺសំខាន់ជាងគេបំផុតនៅក្នុងជាន់ទាំងអស់បងប្អូនគឺជាន់ការពារខ្លួនគឺជាន់8ទិសបងប្អូននេះគឺជាជាន់អញ្ចឹងជាន់ហ្នឹងទៅតាមប្រភេទដែលបងប្អូនទិញណាបងប្អូនទិញកាត់ឆောင်းខ្លះគេជាន់បែបផ្សេងលក្ខណៈមួយសែតផ្សេងហើយជាន់នេះគឺជាន់បែបផ្សេងមួយទៀតបងប្អូនណាប៉ុន្តែវាមិនខុសគ្នាអីទេគឺកាត់ឆောင်းដូចគ្នាអានិខ្ញុំមិននិយាយពាក់ព័ន្ធនឹងការលក់រកស៊ីមកគេទេពាក់ព័ន្ធពេលខ្លះយើងនិយាយថាជន់យើងល្អជន់យើងចេះមួយគឺមានបញ្ហាដល់អ្នករកស៊ីផ្សេងផ្សេងអញ្ចឹងគឺអាស្រ័យលើបងប្អូនដែលទៅជាវពីកន្លែងគេលក់ឬអញ្ចឹងសាបងប្អូនណាគឺខ្ញុំមិនអាចថាចិនយន់បែបមីត្រូវយន់បែបមីល្អអីទេគឺបងប្អូនអាចទិញបានបើសិនជាគេថាជាយន់កាត់ឆុងបងទិញចុះអូខេគឺអត់អាចប៉ះពាល់ដល់អ្នកលក់រកស៊ីបានទេបងប្អូនអញ្ចឹងចាំថានេះគឺជាយន់បងប្អូនបើសិនជាចិញ្ចឈុតដូចខ្ញុំណាទិញកន្លែងដូចខ្ញុំហើយចិញ្ចឈុតបែបដូចខ្ញុំគឺជាយន់នេះជាយន់បងប្អូនយន់8ទិសហើយមានរោគគោនេះបងប្អូនខ្លះគឺមានលុយគេទិញបតោរោគគោហើយទិញពីអ្នកឆ្នាំឆ្លូវទៀតហើយរោគគោហ្នឹងមានត្បូងពណ៌សបងប្អូនណាត្បូងបងប្អូនដាក់ពេជ្រក៏បានដាក់ត្បូងស្រែងខ្លាយក៏បានដែរបងប្អូនប៉ុន្តែជាត្បូងពណ៌សហើយជាមួយនឹងកោបកន្តែកោនឹងបាញ់ពណ៌មាសបងប្អូនណាបើសិនជាផ្លាទីនឬក៏មាសអីគឺត្រឹមត្រូវប៉ុន្តែបងប្អូនធ្វើស្ពាន់អីឬបាញ់ជាពណ៌មាសហើយជាត្បូងពណ៌សអូខេអញ្ចឹងគេមានថ្ងៃគេទិញទៀតប៉ុន្តែខ្ញុំអត់ច្បាស់ថាថ្ងៃណាដែលបងប្អូនត្រូវទិញទេបងប្អូនណាអូខេឥឡូវខ្ញុំគាត់តែបញ្ជាក់ថានេះគឺជាយន់កាត់ឆុងយន់នេះគឺយើងអត់ដាត់ទេបងប្អូនអត់ដាត់ទេគឺយើងនៅពេលដែលយើងសែនហើយគឺយើងដកចេញមកទុកបន្តមកទៀតគឺមានយន់បែបផ្សេងទៀតបងប្អូននេះគឺជាយន់នៅក្នុងនឹងគឺមួយសែតបងប្អូននេះគឺខ្ញុំបំបីឲ្យបងប្អូនឃើញតែអ្វីដែលសំខាន់គឺមានប៉ុណ្ណឹងមិញហ្នឹងនេះគឺជាយន់មួយទៀតគឺ1 2គឺជាយន់លេខអសបងប្អូនណាគឺជាអសនេះបងប្អូនយន់ផ្សេងទៀតបងប្អូន
នេះចឹងខ្ញុំសូមដាក់ទៅតាមលំដាប់លំដោយដើម្បីខ្ញុំដាក់ចូលវិញឲ្យត្រឹមត្រូវតាមក្បួនខ្នាតទីវិញណានេះគឺជាយន់បងប្អូនយន់បន្តទៀតនេះគឺមានអសរចិនទាំងអស់បងប្អូននេះគឺជាអសរគឺបែបនេះបងប្អូនណាគឺមានអសរតែយើងចេះចិនយើងដឹងថាយន់ជាយន់អីប៉ុន្តែបងប្អូនអត់ចេះចិនទេគឺគ្រាន់តែជាដឹងថាជាប្រភេទជាយន់បន្តមកទៀតបងប្អូនមានយន់បន្តទៀតក្នុងនេះគឺមានលក្ខណៈដូចជានេះបងណានេះគឺគេមានច្រើនគេមានច្រើនសន្លឹកក្នុងយន់នឹងក្នុងវិសេតហ្នឹងបាទនេះគឺជាកណ្ដាលយន់ទាំងអស់បាទមានយន់មួយទៀតដល់មួយទៀតមានយន់បន្តទៀតពាក់ព័ន្ធនឹងជាយន់នេះនេះបងប្អូនគឺលក្ខណៈយន់បែបចេះណាបងប្អូន1 2បាទគឺជាមជ្ឈត់របស់វាជាន់ហ្នឹងបន្តមកទៀតមានជាន់ក្នុងហ្នឹងទៀតគឺបែបនេះនេះបងប្អូនគឺជាន់បែបនេះមួយដំហ្នឹងបន្តមកទៀតមានជាន់ខាងនេះទៀតគឺលក្ខណៈនេះជាន់ដែរបាទហើយក្នុងនេះមានជាន់បន្តទៀតក្នុងនេះគឺជាន់បែបនេះអូអានេះគឺនៅជាមួយអានេះទេណាបាទអានេះគឺខុសគ្នាតែជាន់នេះគឺនៅខាងនេះនេះជាន់ជាមួយគ្នានេះអានេះគឺខុសគ្នាតោះមកទីគឺមានអានេះទៀតគឺមានក្រដាស់នេះនេះគឺមានចោបបែបនេះទៀតតាមមានអសអីទេបងប្អូនស្ថាជាក្រដាស់យន់ក្នុងវិសែននឹងដែរហើយគឺមានអំបែបនេះទៀតហើយនេះគឺជាលុយបងប្អូនណានេះបានជាលុយទេជាលុយនេះបងសឡាប់នេះជាលុយតោះមកទៀតមានយន់បែបនេះទៀតអន្តរមកទៀតមានជាលក្ខណៈយន់នេះគឺជាលុយដើមមានបងប្អូនណានេះតើបងប្អូនស្គាល់អាចខមមិនប្រាប់ផងជាយន់ឬជាលុយណាបងប្អូនបាទហើយនេះគឺលក្ខណៈមួយទៀតមកទៀតគឺខ្អាវបងប្អូននេះខ្អាវលោកតាថៃសួយណានេះគឺជាខ្អាវខ្អាវលោកតាថៃសួយហើយនេះគឺជាប្រឡាក់ចប់ធំអញ្ចឹងទាំងអស់នេះគឺជាន់ទាំងអស់ហើយតោះទៀតបងប្អូនមាននេះទៀតគឺដូចជារូបប្រពន្ធយើងអញ្ចឹងបងប្អូននៅថ្ងៃសែនកាត់ឆុងហ្នឹងគឺយើងយកក្រដាស់ហ្នឹងទៅបិទនៅទីតាំងណាមួយដែលជាទីតាំងស្អាតដើម្បីយើងធ្វើការគោរពបូជាដើម្បីធ្វើការកាត់ឆុងអញ្ចឹងវិធីកាត់ឆុងទី1បងប្អូនមានកន្លោបែបនេះបងប្អូនណាកន្លោជើងធូបរបស់យើងគឺជាកន្លោដែរមូអត់មានត្រជាកទេបងប្អូន
ការសែងកាត់ឆុងហ្នឹងគឺបើយើងគិតថាគាត់ជាទេវតាទេវតាត្រូវតែមានតិចអត់អញ្ចឹងគឺការកាត់ឆុងនេះអត់ត្រឹមត្រូវឲ្យមានតិចទេបងប្អូនណាគឺកន្លោបែបនេះតោះបងប្អូនគឺកន្លោពណ៌មាសអញ្ចឹងហើយនឹងកន្លាក់លក្ខណៈមូលអញ្ចឹងគឺយើងអត់មានតិចអីទេអញ្ចឹងគឺយើងបិទណាបងប្អូនគឺយើងបិទនៅទីតាំងណាមួយដែលស្អាតទៅយើងបិទដូចជារូបប្រពន្ធយើងអញ្ចឹងបើសិនជាយើងពៀបផ្ទឹមណាបងប្អូនគឺនេះគឺជាលោកតាថៃសួយដែលជាតំណាងឲ្យឆ្នាំទាំង5នេះបងប្អូនណាអញ្ចឹងការសែងកាត់ឆុងហ្នឹងគឺយើងតម្រូវឲ្យមានរូបលោកតាថៃសួយមួយបើសិនជាមិនមានលោកតាថៃសួយនឹងទេគឺបងប្អូនសែងយ៉ាងម៉េចក៏មិនអាចកាត់ឆុងបានដែរបងប្អូនទៅវិហារក៏ត្រូវមានលោកតាថៃសួយដែរទើបអាចសែងកាត់ឆុងបានបើសិនមានមិនមានលោកតាថៃសួយទេក៏បងប្អូនមិនអាចសែងកាត់ឆុងនៅទីនោះបានដែរទោះបីជាវិហារចិនក៏ដោយបើសិនមិនមានលោកតាថៃសួយបងប្អូនក៏មិនអាចសែងកាត់ឆុងបានដែរអញ្ចឹងការសែងកាត់ឆុងទៅតែមានរូបលោកតាថៃសួយថាតាតាការសែងកាត់ឆុងនឹងតម្រូវឲ្យសែងអ្វីខ្លះចឹងការសែងកាត់ឆុងហ្នឹងគឺបងប្អូនយករូបនេះទៅបិទនៅទីតាំងមួយដែលស្អាតបន្ទាប់មកទៀតបងប្អូនដាក់កឡជើងធូបបងប្អូនណាដាក់ជាខ្សាច់ឬក៏ជាម្សៅអីទៅចូលក្នុងហ្នឹងបន្ទាប់ទៀតបងប្អូនដុតទៀនណាបងប្អូនដុតទៀនមង្គូដូចយើងសែងធម្មតាអញ្ចឹងដុតទៀនមង្គូអញ្ចឹងលោកតាថៃសួយទៅចេះអញ្ចឹងបងប្អូនដាក់នៅទីតាំងសក្ការៈមួយបន្ទាប់មកទៀតបងប្អូនធ្វើការសែងអញ្ចឹងការសែងរបស់បងប្អូនទី1គឺមានផ្លែឈើ5មុខបងប្អូនណាផ្លែឈើ5មុខអញ្ចឹងការសែងទៅកាត់ឆុងនឹងមានផ្លែឈើ5មុខអញ្ចឹងសូមឲ្យបងប្អូនរៀបដូចជាមានផ្លែប៉មផ្លែក្រូចផ្លែសេរីផ្លែគេហៅថាផ្លែទំលាប់តមកទៀតគឺផ្លែមៀនតមកទៀតគឺមានបងអែមមួយគេហៅថាបងអែមនំអីបងប្អូនដែលឃើញបែមបាញ់ចនឿអីអញ្ចឹងបាញ់ចនឿហ្នឹងបងប្អូនអត់យកអាបាញ់ចនឿធំធំទេបងប្អូនយកអាក្របវាទូចទូចប៉ុនប៉ុនមេដៃហ្នឹងគឺយកតែអាហ្នឹងទេអត់យកស្នូទេបងប្អូនណាអញ្ចឹងគេហៅថានំអីអញ្ចឹងមានផ្លែឈើ5មុខឯហ្នឹងសែននំនំអីមួយចានឬក៏5ចានប៉ុន្តែហាមលើស5ចានបងប្អូនការសែនគឺមិនឲ្យលើស5ចានទេបងប្អូនចង់ដាក់ច្រើនគឺដាក់តែ5ចានទេបងប្អូនទិញតែ1ចានដាក់សែនក៏បានផ្លែឈើ5មុខហើយនំអ៊ី1ចានទៅគឺអូខេហើយតោះទៀតបងប្អូនមានទឹកតែបងប្អូនណាទឹកតែចំនួន3កែវមកសែននៅថ្ងៃដកសែនកាត់ឆុងអញ្ចឹងបន្ទាប់ពីបងរៀបចំបែបហ្នឹងមានរូបលោកតាថៃសួយមានកន្លោជើងធូបមានទៀនហើយបន្ទាប់ទៅបងមានទឹកតែសម្រាប់គាត់មានផ្លែឈើ5មុខមាននំអ៊ីមួយចានគឺបងប្អូនអាចសែងកាត់ឆុងបានហើយអញ្ចឹងសួរថាតើសែងកាត់ឆុងនៅពេលណាអញ្ចឹងការសែងកាត់ឆុងនៅវេលាម៉ោង8ទៅដល់ម៉ោង 8:59 នាទីព្រឹកនៅថ្ងៃទី2ខែ2ឆ្នាំ2020ខាងមុខនេះអញ្ចឹងបើលើសហ្នឹងគឺបងប្អូនសែងបានទេនៅថ្ងៃទី2បងប្អូនណាចាំបើសិនជាបងប្អូនថាថ្ងៃទី2នេះបងប្អូនរវល់មិនបានសែនតើបងប្អូនអាចសែនថ្ងៃណាបានអញ្ចឹងបើសិនជាបងប្អូនរវល់គឺអាចបងប្អូនអាចសែននៅថ្ងៃទី16ខែ2ឆ្នាំ2020វេលាម៉ោង8ទៅដល់ម៉ោង 8:59 នាទីព្រឹក
នៅថ្ងៃទី16ខែ2បើសិនជាបងប្អូនអាក់ខាននៅថ្ងៃទី2ខែ2ប៉ុន្តែត្រូវចាំថាវេលាម៉ោង8ទៅដល់ម៉ោង8:59នាទីព្រឹកទើបសែងបានលើសពីនឹងក្រោមនឹងក៏មិនអាចសែងកាត់ឆុងបានដែរសួរថាតើយើងសែងនៅវិហារឬក៏សែងនៅផ្ទះអញ្ចឹងបើសិនជាបងប្អូនមានរូបលោកតាថៃសួយមានកឡោជើងធូបមានផ្លែឈើ5មុខនិងបង្អែមនំអុីមួយចានឬក៏5ចានជូនគាត់ហើយជាមួយទឹកតែគឺបងប្អូនសែងនៅផ្ទះមិនបាច់សែងនៅវិហារឬក៏ទីសក្ការៈណាមួយដែលមានរូបលោកតាថៃសួយក៏បានឬក៏នៅនិយាយទៅរួមទៅនៅវិហារចិនណាក៏បានដែរបងប្អូនអាចសែងនៅផ្ទះបានណាបងប្អូនឲ្យតែមានរូបលោកតាថៃសួយនេះជាទីសក្ការៈគោរពបូជាអញ្ចឹងសួរថាបងប្អូនទិញហើយបងប្អូនយកធ្វើម៉េចបងប្អូនបន្ទាប់ពីទិញអានេះហើយណាមួយឈុតហ្នឹងហើយគឺជារៀបចំឲ្យបងប្អូនឯងគឺមួយឈុតហ្នឹងគឺមានទៀនធូបហើយនឹងរូបលោកតាថៃសួយហើយជាមួយនឹងជាន់អញ្ចឹងបងប្អូនទិញរួចហើយមិនទាន់ដល់ថ្ងៃបងប្អូនទុកសិនណាបងប្អូនទុកទីណាក៏បានដែរឲ្យផុតដៃក្មេងឬក៏ទីកន្លែងណាស្អាតអាចទុកនៅកន្លែងជំនាញផ្ទះឬក៏ទុកនៅកន្លែងចាស់តែម្ចាស់ដីក៏បានឬក៏បងប្អូនទុកនៅក្នុងទូក៏បានដែរចាំដល់ថ្ងៃចាំបងប្អូនយកមកសែនអញ្ចឹងការសែននឹងមួយតែមួយថ្ងៃទេបងប្អូនណាគឺថ្ងៃទី2វេលាម៉ោង8ទៅដល់ម៉ោង8:59នាទីព្រឹកឬក៏ថ្ងៃទី16ខែ2វេលាម៉ោង8ដល់ម៉ោង8:59នាទីព្រឹកដូចគ្នាគឺមានតែ2ថ្ងៃទៀតទេការសែងកាត់ឆុងថ្ងៃទី2 1ហើយថ្ងៃទី16 1ហើយការសែងកាត់ឆុងនឹងគឺមានផ្លែឈើ5មុខនិងនំអុី1ចានឬក៏5ចានជាមួយទឹកតែគឺរំវាយយើងរៀបចំបែបនេះមកគឺយើងសែនបិទធូបតែ3សរសៃទេបងប្អូនបន្តមកទៀតបងប្អូននិយាយស្ងួនស្ងួនទៅថាតើថ្ងៃនេះគឺជាបងប្អូនណាកន្លែងដែលយើងទៅនិយាយបួងសួងទៅនិយាយមិនមិនអញ្ចឹងបន្ទាប់ពីយើងរៀបចំសក្ការៈបូជារួចហើយយើងធ្វើការអុជធូបបួងសួងថ្ងៃនេះកូនចៅឈ្មោះបងប្អូនឈ្មោះអីណាដូចខ្ញុំថាឈ្មោះហ៊ីដុល្លារកើតនៅថ្ងៃទីប្រមាណខែប្រមាណឆ្នាំប្រមាណរស់នៅទីណាអញ្ចឹងបងប្អូនរៀបរាប់អ្វីដែលបងប្អូនទៅសែនក្នុងនេះណាបើបងប្អូនស្កើនៅឆ្នាំជូតបងប្អូនសួរថាខ្ញុំបានឈ្មោះហ៊ីដុល្លារកើតនៅថ្ងៃទីខែឆ្នាំទីកន្លែងដែលរស់នៅបច្ចុប្បន្នហើយខ្ញុំបានកើតនៅឆ្នាំជូតថ្ងៃនេះខ្ញុំបានសូមសែនជូនលោកតាថៃសួយដើម្បីធ្វើពិធីកាត់ឆុងរំដោះគ្រោះចង្រៃក្នុងឆ្នាំថ្មីនេះឲ្យជួបតែសេចក្តីសុខសុខសบายរកស៊ីមានបានទៅទីចិត្តទីឆ្ងាយសូមឲ្យសុខសบายជារៀងរហូតបាទជារួមទៅបងប្អូននិយាយយ៉ាងម៉េចក៏បានដែរការបួងសួងរបស់បងប្អូនធ្វើម៉េចគឺជាការកាត់ឆុងអ្វីដែលបងប្អូនគិតថាជាឆុងបងប្អូននិយាយទាំងអស់គឺសូមកុំឲ្យជួបកុំឲ្យជួបគ្រោះចង្រៃកុំឲ្យជួបអ្វីដែលមិនល្អកុំឲ្យឈឺស្កាត់កុំឲ្យមកមានជំងឺមករីកបៀតបៀតកុំឲ្យមានអ្នកអាក្រក់មករំខានណាបងប្អូននិយាយថាម៉េចគឺបួងសួងកាត់ទាំងអស់កាត់ចេញទាំងអស់នៅថ្ងៃនោះអ្វីដែលបងប្អូនមានជំងឺប្រហែលសូមកាត់ចោលទាំងអស់ឬក៏មានគ្រោះមានអី
យើងតិចតួចដែរយើងគិតថាមានគ្រោះទាំងអីបងប្អូនកាត់ចោលទាំងអស់និយាយថាសូមលោកតាជួយលោកថាថៃសួយជួយកូនចៅដើម្បីធ្វើការរំដោះគ្រោះកាត់ឆុងថ្ងៃនេះគឺរំដោះចេញទាំងអស់បន្តមកទៀតបន្តពីបងប្អូននិយាយការរំដោះហើយបងប្អូនស្បួងសួងអ្វីដែលល្អមកវិញកូនចៅសូមឲ្យមានសេចក្តីសុខសុខសប្បាយជារៀងរហូតរងស៊ីមានបានរស់នៅត្រជាក់ត្រជុំចម្រុងចម្រើនអញ្ចឹងគឺបងប្អូនអាចកាត់ឆុងបានហើយហើយបើសិនជាអាចបងប្អូនខ្ញុំសំណូមពរគឺបើសិនជាបងប្អូនមានគ្រួសារឬក៏មាននៅមានលោកប៉ាអ្នកម៉ាក់គឺសូមអនុញ្ញាតសូមអញ្ជើញគាត់ជាអ្នកកាត់ឆុងឲ្យបងប្អូនអូខេបងប្អូនមានរូបលោកតាថៃសួយមានក្រឡាជើងធូបមានទៀនមានធូបអស់ហើយមានផ្លែឈើ5មុខមាននំអ៊ីមួយចានឬក៏5ចានតាមលទ្ធភាពរបស់បងប្អូនដែរប៉ុន្តែហាមលើ5ចានមានទឹកតែជូនគាត់ចឹងទៅអញ្ចឹងបងប្អូនអញ្ជើញលោកប៉ាអ្នកម៉ាក់មកគឺជាតំណាងណាបងប្អូនគឺជាតំណាងកាត់ឆុងឲ្យយើងគឺសូមឲ្យគាត់បួងសួងថាថ្ងៃនេះខ្ញុំជាម្ដាយអញ្ចឹងសូមកាត់ឆុងឲ្យកូនប្រុសឬកូនស្រីឈ្មោះនេះហើយយើងក្នុងចិត្តហ្នឹងក៏យើងឧទ្ទិសដែរបងប្អូនណាខ្ញុំបានឈ្មោះនេះកាលឆ្នាំនេះខែនេះឆ្នាំនេះគឺឆុងឆ្នាំហ្នឹងអញ្ចឹងសូមកាត់ឆុងអញ្ចឹងឪពុកម្ដាយរបស់យើងគឺជាគេថាគ្រូបាអាចារ្យដើម្បីជាតំណាងក្នុងការកាត់ឆុងឲ្យយើងបើសិនជាអាចគាត់អញ្ជើញមកបងប្អូនគឺពិសេសមែនទែនណាបងប្អូនមិនបាច់ទៅរកលោកមិនថាចិនសាយណាកាត់ឲ្យបងប្អូនទេគឺមានឪពុកម្ដាយរបស់យើងនេះគឺជាគេថាព្រះរស់អញ្ចឹងគឺកាត់ឲ្យយើងគឺល្អណាស់បងប្អូនគឺនៅក្នុងផ្ទះយើងហើយគឺកាត់ឲ្យយើងបានល្អបានទៀតណាតែបើសិនជាពួកលោកទាំងពីរគឺមានការរវល់បងប្អូនសូមកាត់ខ្លួនឯងក៏បានដែរគឺសែងបែបនេះណាមានលោកឧត្តាថៃសួយមានកន្លោះជើងធូបមានទៀនមានធូបមានដង្វាយផ្លែឈើ5មុខចឹងឲ្យបងប្អូនអាចនិយាយកាត់ឆុងខ្លួនឯងបានណាបងប្អូនអញ្ចឹងការកាត់ឆុងហ្នឹងគឺនេះកន្ទោងនេះគឺបងប្អូនគឺខ្ញុំសូមដាក់ទៅវិញគឺទាំងអស់នេះគឺរៀបចំចូលទៅវិញបងប្អូនគឺបែបនេះទៅវិញគឺយើងចូលជន់ទាំងអស់ហ្នឹងបងប្អូនជន់ទាំងអស់ហ្នឹងគឺយើងយកទៅកាត់ឆុងនេះនេះជាជន់ទាំងអស់ហ្នឹងបងប្អូនអស់នេះគឺដាក់ក្នុងកន្ទោងនេះបងប្អូនណាជាមួយនឹងអានេះដែរគឺជាមួយយន់បងប្អូនថ្ងៃនោះសែនទាំងអស់ចឹងបងប្អូនណានេះគឺកាហោណាបងប្អូនយកកាហោចាចាំនេះយកកាហោឲ្យបងប្អូនមើលបាទ
ចឹងបងប្អូនសែនបែបនេះបងប្អូនណាគឺមានលោកតាថៃសួយមានកន្លោជើងធូបហើយមានទៀនមានតតែមានផ្លែឈើ5មុខហើយនំអីបន្តមកទៀតយកកណ្ដាស់នេះដាក់សែននៅពីមុខគាត់ចឹងមកអញ្ចឹងគឺបងប្អូននិយាយយ៉ាងម៉េចគឺកាត់ឆុងទាំងអស់ណារំដោះគ្រោះថ្ងៃនេះទាំងអស់ហើយបងប្អូនបន្ទាប់ពីសែនហើយបងប្អូនយកកណ្ដាស់នេះទាំងអស់នេះទៅដិតណាបងប្អូនដិតប៉ុន្តែបងប្អូនសុំដកនៅយន់នេះមួយចេញណាបងប្អូនយន់តូចនេះគឺដកចេញយន់នេះដកចេញបងប្អូនអ្វីដែលក្រៅពីនឹងគឺបងប្អូនដិតទាំងអស់ណាសែនហ្នឹងដិតចោលទាំងអស់គឺដកពីយន់នេះបងប្អូនយកដាក់តាមខ្លួនណាបងប្អូនដាក់ក្នុងកាបូបឬដាក់តាមខ្លួនចាំកាបូបលុយឬក៏អីមកដាក់តាមខ្លួនពេញមួយឆ្នាំគឺនេះហ่าជាកាត់ឆុងមានថាយន់កាត់ឆុងគឺដាក់តាមខ្លួនបងប្អូនណាគឺមួយឈុតនេះគឺដិតទាំងអស់ទុកតែមួយសន្លឹកនេះទេបងតាន់គឺទុកតែមួយសន្លឹកនេះទេដើម្បីធ្វើការដាក់តាមខ្លួនបងប្អូនមានកាបូបដាក់តាមក្នុងកាបូបណាបងប្អូនកាបូបលុយហ្នឹងគឺដាក់ក្នុងកាបូបលុយដើម្បីកាត់ឆុងពេញមួយឆ្នាំហើយបន្តទៀតការលោកតាថៃសួយធ្វើម៉េចអញ្ចឹងយើងដូចខ្ញុំប្រាប់អញ្ចឹងរោគទីសក្ការៈណាមួយដែលជាទីស្អាតព្រោះនៅពេលដែលយើងដាក់ក្នុងផ្ទះអញ្ចឹងពេញមួយឆ្នាំនេះបងប្អូនមិនមែនថាសែនហើយបងប្អូនរើទីតាំងនឹងចេញទេអត់ទេបងប្អូនអញ្ចឹងរៀងរាល់ថ្ងៃសិលបងប្អូនអាចសែនថាសែនបានសែនរាល់ថ្ងៃសិលបងប្អូនអញ្ចឹងបងប្អូនគិតថារវល់ណាគឺថ្ងៃសិលអត់បានឬក៏អត់មានលុយទិញផ្លែឈើសែនទេអញ្ចឹងបងប្អូនដាក់តែទឹកតាឲ្យអត់ធូប3សៃទៅបានហើយអត់តម្រូវថាមានផ្លែឈើជារៀងជាប្រចាំសិលទេបងប្អូនបើបងប្អូនមានលទ្ធភាពគឺសែនជាប្រចាំសិលផ្លែឈើ5មុខទឹកតែហើយនឹងរੂលោកតាថៃសួយនេះគឺដិតទៅគឺអូខេហើយគឺបងប្អូនរំដោះគ្រោះពេញមួយឆ្នាំណាបងប្អូនបើសិនជាបងប្អូនអញ្ជើញទៅកាន់ក្រៅមកដល់ផ្ទះវិញគឺអ្វីគឺកាត់ឆុងទាំងចោលទាំងអស់ពោះយើងក្នុងផ្ទះយើងគឺមានលោកតាថៃសួយដែលជាទេវតាថែរក្សាយើងណាបងប្អូនគឺបងប្អូនសែនជូនគាត់រៀងរាល់ថ្ងៃសិលមិនមែនថាសែនជាប្រចាំថ្ងៃទេគឺរៀងរាល់ថ្ងៃសិលចាំបងប្អូនសែនឯសែនហ្នឹងមិនតម្រូវឲ្យបងប្អូនដាក់ផ្លែឈើឬក៏អីទេគឺបើសិនជាបងមានប្អូនមានលទ្ធភាពគឺដាក់ផ្លែឈើតែតិចតិចតិចមកមកមកផ្លែផ្លែមកអូខេហើយមានបន្តិចមកឲ្យតែមានបងប្អូនឲ្យតែពីថាមានទៅបងប្អូនថារោគស៊ីមានចិត្តតែមានឡើងតែកុំភ្លេចបងប្អូនថាតែមានប៉មក្រូចនិងមាន3មុខហ្នឹងត្រូវតែមានជាមួយគ្នាណាហើយយើងសែនដាក់ទៅតែជូនគាត់ទៅហើយយើងសែនតាមព្រេងថាយើងនិយាយពេលទៅបើសិនជាមានបញ្ហាអីកើតឡើងទៀតយើងអាចរំដោះគ្រោះបានទៀតណាបងប្អូនរំដោះគ្រោះរៀងរាល់ថ្ងៃសិលអញ្ចឹងពេញមួយឆ្នាំហ្នឹងបងប្អូននឹងសុខសប្បាយរកស៊ីមានបានទាំងអស់គ្នាតាមតនបងប្អូនអញ្ចឹងការសែនកាត់ឆុងនេះអត់មានអីច្រើនទេបងប្អូនគ្រាន់តែមានលោកតាថៃសួយមានកន្លោជើងធូបមានធូប3សរសៃហើយមានទៀនមានតាក់តែមានផ្លែឈើ5មុខនិងសែននំអ៊ីហើយមានយន់ទាំងអស់នេះបងប្អូនសែនទៅទៅហើយបងប្អូននិយាយកាត់ឆុងទៅបន្ទាប់ពីចប់បងប្អូនយកយន់នេះទុកដកហូតនៅយន់នេះមួយហើយបន្តមកទៀតអ្វីដែលនៅសល់គឺបងប្អូនដិតទាំងអស់ណាបងប្អូនដិតទាំងអស់អញ្ចឹងបងប្អូនមានរូបលោកតាថៃសួយក្នុងផ្ទះគឺដូចជាបងប្អូនកាត់ឆុងពេញមួយឆ្នាំអញ្ចឹងចេញទៅក្រៅចូលមកវិញកាត់ឆុងអស់របៀបសាបទាំងអស់បងប្អូនណែបងប្អូនធ្លាប់ទៅវិហារដែលជាវិហារដើម្បីធ្វើការរំដោះគ្រោះ
នេះគឺមិនហាមឃាត់បងប្អូនទេគឺគេហៅថាការរំដោះគ្រោះគឺមានសាច់ជ្រូកពងទាហើយនឹងយន់កាឆុងណាដូចគ្នាប៉ុន្តែយន់កាឆុងប្រហែលជាមានតិចជាងនឹងតាមវិហារមួយមួយក៏ដូចជាតាមយន់មួយមួយគឺមានតិចជាងនឹងគឺគាត់ណាយកមករំដោះគ្រោះពីខ្លួនយើងទៅគេដិតដូចគ្នាណាបងប្អូនប៉ុន្តែយន់នេះគឺយើងមានលោកតាថៃសួយណាតាថៃសួយហើយយើងយកយន់នេះគឺមកទុកតាមខ្លួនអ្វីផ្សេងទៀតគឺយើងដិតទាំងអស់ហើយលោកតាថៃសួយនេះយើងគោរពបូជាជារៀងរាល់ថ្ងៃសិលតែខ្ញុំប្រាប់ចឹងគឺបងប្អូនបើសិនជាមិនបានមានអីទេបងប្អូនអត់ធូបតាមសាយឬក៏បីសាយចេញពីផ្ទះទៅអត់សំទុះមិនចេញពីផ្ទះហើយត្រឡប់មកពីកន្លែងឆ្ងាយវិញណាបងប្អូនហើយសូមដាក់ទីតាំងសក្ការៈណាមួយដែលជាទីតាំងទំនាយហើយជាទីតាំងស្អាតតាក់ទី1គឺការពីធូបឬក៏ទៀនអីមានការផ្លិចអីទៅគឺអាចមានបង្កជាអគ្គិភ័យចឹងសូមចឹងខ្ញុំប្រាប់ថាសូមដាក់ទីតាំងនោះឲ្យស្អាតណាបងប្អូនទីសក្ការៈស្អាតអញ្ចឹងពេញមួយឆ្នាំហ្នឹងបងប្អូននឹងសុខសប្បាយរកស៊ីបានទាំងអស់គ្នាបាទមានតែប៉ុណ្្នឹងទេការបង្ហាញរបស់ខ្ញុំគឺសង្ឃឹមថាបងប្អូននឹងបាទចំពោះការបកស្រាយនៅរបៀបកាត់ឆុងរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងពាក់ព័ន្ធនឹងការកាត់ឆុងដូចជាសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលតាមដានទស្សនានៅវីដេអូមួយនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្វែងយល់ពាក់ព័ន្ធនឹងវិធីកាត់ឆុងក៏ដូចជាការសែងកាត់ឆុងដើម្បីទទួលបាននូវលាភសំណាងក្នុងឆ្នាំថ្មីនេះទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបើសិនជាបងប្អូនមានចម្ងល់ពាក់ព័ន្ធនឹងការសែងកាត់ឆុងបងប្អូនអាច comment ខាងក្រោមក៏ដូចជា click subscribe នៅ channel ខ្ញុំបាទដើម្បីបាននៅវីដេអូថ្មីៗបន្តទៀតគណៈនេះសូមអរគុណសូមជម្រាបបាយបាយក្នុងឆ្នាំនេះបងប្អូនបានសែនដកជើងធូបរួចហើយហើយក៏សែនចូលឆ្នាំរួចមកហើយដែរអញ្ចឹងបងប្អូននឹងសង្កេតថាតើមានអ្វីកើតឡើងហើយបងប្អូនខ្លះគាត់ធ្វើទៅខុសបងប្អូនខ្លះធ្វើទៅត្រូវប៉ុន្តែការធ្វើខុសធ្វើត្រូវគឺមិនអាចមកផ្លែនឹងឲ្យបងប្អូនឃើញនឹងភ្នែកបានទេអញ្ចឹងគឺមានជំនឿទៅតាមផ្សេងគ្នាក៏ដូចជាលទ្ធផលគឺមកសន្សំសន្សំណាបងប្អូនបើសិនជាបងប្អូនរៀបខុសគឺផលអាក្រក់មកបន្តិចបន្តិចជារៀងរាល់ថ្ងៃតែបើបងប្អូនធ្វើត្រូវគឺឡើងម្ដងបន្តិចបន្តិចបន្តិចជាប្រចាំអញ្ចឹងការសែនក៏ដូចជាការកែប្រែផ្ទះសម្បែងបងប្អូនត្រូវតែរកខំរកចិនសែនណាដែលពិតប្រាកដមួយមកកែប្រែរបស់បងឲ្យបងប្អូនបងប្អូនត្រូវតែមើលផ្ទះរបស់បងប្អូនថាមុខផ្ទះរៀបយ៉ាងម៉េចហើយក្នុងផ្ទះរៀបយ៉ាងម៉េចបន្ទប់រៀបយ៉ាងម៉េចថាបែរទៅទិសខាងណានៃក្បាលគ្រែទើបរស់នៅសុខសាន្តបងប្អូនចង់បានក្រីសុខឬក៏ចង់បានលុយហូរចូលអញ្ចឹងបងប្អូនត្រូវតែរកចិនសែមួយដែលពុតប្រកបយកមករៀបឲ្យបងប្អូនគឺបងប្អូនត្រូវតែរកហុងស៊ុយបែបចិនអញ្ចឹងចិនសែគឺគេមករៀបហីគឺទាំងមុខផ្ទះទាំងប្រភូមិទាំងខ្លងទ្វារទាំងក្នុងផ្ទះទាំងបន្ទប់ដែកទាំងទ្វារបងប្អូនណាទ្វារក៏មានបញ្ហាដែរពេលខ្លះទ្វារបន្ទប់យើងហើយជាមួយនឹងទ្វារបន្ទប់ទឹកក៏មានបញ្ហាដែរគឺมันអាចធ្វើឲ្យស្រោបគ្នាបានទេបងប្អូនណាគឺអានឹងគឺត្រូវគិតបងប្អូនមួយចំនួនក៏ទិញផ្ទះហ្នឹងគឺផ្ទះខ្លះក៏ធ្វើខុសឬក៏បរិយខ្លះគេធ្វើខុសឬក៏បងប្អូនខ្លះធ្វើផ្ទះខ្លួនឯងដោយចិត្តស្រឡាញ់ណាបងប្អូនប្លង់គូមកបងប្អូនស្រឡាញ់ចេះស្រឡាញ់ចោះប៉ុន្តែបងប្អូនអត់គិតរឿងប្លង់ហុងស៊ុយណាប្លង់ហុងស៊ុយគឺជា
កត្តាចាំបាច់មែនទែនផ្ទះធ្វើហើយគឺរស់នៅសុខសាន្តរស់នៅសុខសប្បាយក៏ដោយសារផ្ទះណាបងប្អូនទីតាំងក៏ចឹងដែរថាតើផ្ទះបងបងប្អូននឹងបែរទៅទិសខាងណាតើឆ្នាំនឹងបងប្អូនត្រូវទិសឬអត់ហុងស៊ុយមកតាមទិសផ្ទះបងប្អូនអត់ឬក៏បើសិនជាហុងស៊ុយនឹងបែរមកឆ្នាំនឹងគឺមិនត្រូវទៅជាមួយនឹងខ្លាមានថាផ្ទះយើងបែរទៅចឹងតើយើងរកអ្វីមកកាត់ឆុងនឹងចឹងថាយើងត្រូវធ្វើយ៉ាងម៉េចចិនសាយខ្លះគេឲ្យដាក់គោមចិនសាយខ្លះគេឲ្យដាក់អំពូលពណ៌ខៀវឬក៏អំពូលពណ៌ពណ៌ណាពណ៌ដីបងប្អូនពណ៌លឿងពងមន់ណានឹងកំរាជូតជើងទៀតគេមានត្រៀបតាមលំដាប់ទៀតបើសិនជាមានបញ្ហាក្នុងការឆុងជាមួយនឹងទឹះបងប្អូនក្នុងឆ្នាំនឹងទឹះឯផ្ទះបងបាយផ្អែទៅណាបាទអញ្ចឹងមានរឿងច្រើនពាក់ព័ន្ធនឹងហុងស៊ុយมันអាចនិយាយថាមួយម៉ោងហ្នឹងអស់មួយឃ្លីបហ្នឹងគឺបងប្អូនយល់ពាក់ព័ន្ធនឹងហុងស៊ុយទេគឺមានច្រើនមែនទែនពាក់ព័ន្ធនឹងចិនសែនឹងហុងស៊ុយណាបងប្អូនគឺមានច្រើនមិនអាចរៀបរាប់អស់បានទេសូម្បីតែវីដេអូឃ្លីបមុនខ្ញុំរៀបរាប់មួយម៉ោងហ្នឹងក៏មានចន្លោះដែរបងប្អូនណាគឺនឹងមានច្រើនទៀតពាក់ព័ន្ធនឹងមូលដ្ឋានគ្រឹះក៏ដូចជាពាក់ព័ន្ធនឹងចំណុចសំខាន់បន្តទៀតប៉ុន្តែមិនអាចរៀបរាប់អស់អញ្ចឹងបើសិនជាបងប្អូនចង់រៀបចំផ្ទះសំបានក៏ដូចជាកន្លែងរកស៊ីបងប្អូនត្រូវតែរកខំមានថាចិនសាយមួយដែលពិតប្រកបមករៀបឲ្យបងប្អូនមិនអាចថាយើងចង់រៀបបែបនេះស្អាតបែបនេះចេះបានតាមចិត្តយើងចង់បានទេបងប្អូនណាអានឹងសូមអធិស្ឋានបងប្អូនអរគុណ